សួស្តីអ្នកនរគ្នានេះគឺជាសបតសម្រាប់ចូលមើលបាល់ទាត់ស៊ីហ្គេមនៅថ្ងៃសៅរ៍នេះហើយទោះបីជាយើងឃើញថាសបតនេះហ្វ្រីមែនប៉ុន្តែដើម្បីបានសបតនេះគឺមានអ្នកខ្លះគាត់តស៊ូខ្លាំងមែនទែនទម្រាំតែបានមួយមួយមកអញ្ចឹងសម្រាប់អ្នកដែលអត់សបតយើងទុកមួយ like សិនយើងមកនិយាយពាក់ព័ន្ធជាមួយនឹងអ្នកដែលមានសបតវិញម្ដងហើយនៅក្នុងវីដេអូមួយនេះខ្ញុំចង់ចែករំលែករឿងមួយចំនួនសម្រាប់អ្នកដែលទៅមើលបាល់ថ្មីថ្មីបើសិនជាអ្នកទៅមើលបានច្រើនដងគាត់យល់ហើយថាគួរតែធ្វើម៉េចប៉ុន្តែបើសិនជាយើងតែទៅមើលបាល់ដបងដបងទេបើសិនជាយើងអត់បានដឹងវាអាចនឹងពិបាកសម្រាប់យើងអញ្ចឹងដោយសារតែព្រឹត្តិការណ៍នេះជាព្រឹត្តិការណ៍ធំហើយវាជាប្រវត្តិសាស្ត្រសម្រាប់យើងដែរអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាទៅមើលបាល់ដោយរលូនខ្ញុំមាន6ចំណុចដើម្បីចែករំលែកទៅអ្នកដែលទំនិតទៅមើលបាល់ថ្មីថ្មីបាទអញ្ចឹងសម្រាប់ចំណុចទី1គឺពាក់ព័ន្ធជាមួយនឹងលក្ខខណ្ឌដែលមាននៅលើសបតដោយសារតែអ្នកខ្លះក៏អត់បានអានលក្ខខណ្ឌនៅលើសបតទេតែជាក់ស្ដែងលក្ខខណ្ឌទាំងអស់នេះគឺវាសំខាន់ខ្លាំងមែនទែនហើយវាមានចំណុចខ្លះបើសិនជាយើងអត់បានអានទេវានឹងធ្វើឲ្យយើងមានបញ្ហានៅពេលដែលយើងទៅមើលបាល់ឧទាហរណ៍នៅក្នុងលក្ខខណ្ឌនៅលើសបតនេះគឺគេបានប្រាប់យើងដែរពាក់ព័ន្ធជាមួយនឹងការយកចំណីអាហារចូលផ្សេងៗជាដើមហើយវានៅមានរឿងមួយចំនួនទៀតដែលខ្ញុំគិតថាអ្នកដែលមានសបតគាត់ត្រូវតែអានដើម្បីឲ្យដឹងថាយើងអាចធ្វើអីបាននិងអ្វីដែលយើងអាចធ្វើបានហើយចំណុចទី2ខ្ញុំចង់ចែករំលែកអំពីការធ្វើដំណើរទៅបើសិនជាអ្នកទាំងអស់ជិះម៉ូតូឬក៏ជិះឡានខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់អាចប្រើមធ្យោបាយសាធារណៈយើងអាចជិះ Grab ឬក៏ជិះ PassApp ហើយទីតាំងដែលយើងដាក់យើងមិនបាច់ចាំដាក់ទៅដល់ Start Olympic ទេព្រោះអីគេឆាច់លុយថ្លៃដែរពីយើងហើយសម្រាប់ចរាចរណ៍ក៏គេអាចនឹងបិទនៅម្ដុំម្ដុំនឹងដូចគ្នាអញ្ចឹងសម្រាប់ location ដែលយើងដាក់យើងអាចដាក់នៅក្បែរក្បែរ Start Olympic បានហើយដើម្បីឲ្យអស់តម្លៃរៀងតិចហើយណាមួយក៏យើងត្រូវតែចុះដើរដែរពេលដែលយើងទៅដល់ចិត្ត Start សម្រាប់អ្នកដែលយកមធ្យោបាយខ្លួនឯងទៅវាមានផលបាកដូចជាពេលដែលចប់ការប្រកួតឬក៏ពេលដែលយើងចូលទៅផ្ញើម៉ូតូផ្សេងៗគឺតម្លៃថ្លៃអានេះខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងការផ្ញើនៅក្បែរក្បែរ Start ហើយក្រៅតែពីតម្លៃថ្លៃហើយពាក់ព័ន្ធជាមួយនឹងការដែលយើងយកម៉ូតូចេញមកវិញភាគច្រើនគឺស្ទះអាចជាប់ខ្ទង់ក្បែរ1ម៉ោងឬក៏1ម៉ោងជាងក៏មានដែរអញ្ចឹងដើម្បីឲ្យស្រួលគឺអ្នកទាំងអស់នេះគួរតែប្រើមធ្យោបាយសាធារណៈដែលវាងាយទៅហើយក៏ងាយមកវិញដែរចូលមកដល់ចំណុចទី3គឺពាក់ព័ន្ធជាមួយនឹង Zone នៅក្នុងសបតរបស់យើងអញ្ចឹងអ្នកទាំងអស់នេះគួរតែមើលសបតរបស់អ្នកទាំងអស់នេះឲ្យច្បាស់ថាអ្នកទាំងអស់នេះនៅក្នុង Zone A ឬក៏ Zone B ដែលសារតាវាមាន Gate នៃការចូលផ្សេងផ្សេងគ្នាអញ្ចឹងដើម្បីកុំឲ្យខាតពេលអាចនឹងមានអ្នកខ្លះគាត់ច្រឡំថាសបតរនេះចូលនៅច្រកណាក៏បានអញ្ចឹងយើងអាចមើលច្រករបស់វាឲ្យច្បាស់មុននឹងពេលដែលយើងដើរទៅរកច្រកដែលយើងចូលអញ្ចឹងបើសិនជាអ្នកទាំងអស់នេះមានសបត Zone A សូមដើរទៅរកកន្លែង Zone A ហើយបើសិនជាសបត Zone B គឺយើងដើរទៅរក Zone B ដើម្បីកុំឲ្យខាតពេលព្រោះអីមនុស្សច្រើនចូលមកដល់ចំណុចទី4គឺពាក់ព័ន្ធជាមួយនឹង Internet វិញម្ដងដោយសារតែរាល់ដងគឺពេលដែលយើងទៅមើលបាល់ឬក៏អីមនុស្សច្រើនគឺ Internet អត់ដើរទេអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់រំពឹងថាយើងទៅដល់ហើយបានយើងឆាតទៅប្រាប់មិត្តភ័ក្តិយើងសួរមិត្តភ័ក្តិយើងថានៅណាអីទេយល់ល្អគួរតែមានលេខទូរស័ព្ទគ្នាដែលតាមតែសម័យនេះភាគច្រើនទោះបីជាយើងមិត្តភក្តិគ្នាក៏យើងអត់មានលេខទូរស័ព្ទគ្នាដែរដែលស្អីយើងពឹងនៅលើឆាតតាម Messenger អញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងទេខ្ញុំចង់ចែករំលែកផងនឹងបន្តិចដែលស្អីតែរាល់ដងពេលដែលទៅមើលបាល់នៅ Start Olympic ឬក៏កន្លែងដែលមានមនុស្សច្រើនខ្លាំងគឺអ៊ីនធឺណិតអត់ដើរទេយល់ល្អត្រូវតែមានលេខទូរស័ព្ទគ្នាដើម្បីងាយស្រួល call ស្រួលណាត់ជួបគ្នាបើមិនអញ្ចឹងទេយើងអាចនឹងអត់បានជួបមិត្តភក្តិយើងឯនៅថ្ងៃដែលយើងទៅមើលបាល់ចូលមកដល់ចំណុចទី5គឺពាក់ព័ន្ធជាមួយនឹងរបស់មួយចំនួនដែលយើងជាអ្នកគ្រប់គ្រងគួរតែមានឧទាហរណ៍ដូចជាវ៉ែនតានេះដែលយើងអាចរកទិញបាននៅហាងលក់សម្ភារៈកីឡាផ្សេងៗដូចជាអត់ថ្លៃទេហើយចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងអាវជម្រើសជាតិរបស់យើងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានអាវ version ចាស់
ឬក៏ version ថ្មីអីខ្ញុំគិតថាយើងគួរតែពាក់ទៅចុះមកដល់ចំណុចទី6វិញគឺជាចំណុចដែលជាផលវិបាកនៃការសម្រេចចិត្តរបស់អ្នកដែលមានសម្បត្តិ1ដែលសង្សាររបស់គាត់គឺចង់ទៅមើលដែរអញ្ចឹងពេលដែលយើងមានសម្បត្តិ1ហើយសង្សាររបស់យើងគាត់ចង់ទៅមើលដែរសម្បត្តិឥឡូវគឺលែងមានហើយអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានគឺមានតែ2ឯទី1ទៅមើលបាល់ហើយឆ្លោះគ្នាមួយគាត់ទី2អ្វីដែលល្អគឺអ្នកទាំងអស់គ្នាអាចឆាតមកខ្ញុំឲ្យសម្បត្តិដែលអ្នកទាំងអស់គ្នាមាននឹងមកខ្ញុំមកខ្ញុំនឹងយកសម្បត្តិដែលមាននេះគឺឲ្យទៅអ្នកដែលគេ single គេអាចទៅមើលម្នាក់ឯងបានអញ្ចឹងសម្រាប់អ្នកដែលមានគូខ្ញុំលើកទឹកចិត្តឲ្យនៅផ្ទះមើលបាល់មួយគ្នាទៅបើសិនជាអ្នកទាំងអស់គ្នាមានសម្បត្តិតែមួយហើយទុកឲ្យសម្បត្តិមួយរបស់អ្នកទាំងអស់គ្នាហ្នឹងខ្ញុំឲ្យទៅអ្នកដែលគេ single វិញបាទហើយជាចុងក្រោយបើសិនជាអ្នកទាំងអស់គ្នាមានសម្បត្តិហើយគិតថាយើងអត់បានទៅមើលវិញអ្នកទាំងអស់គ្នាអាចជួយ inbox មក Facebook page របស់ខ្ញុំមកព្រោះអីអ្នកដែលអត់មានសម្បត្តិហ្នឹងច្រើនមែនតើអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់បានទៅមើលវិញខ្ញុំសូមឲ្យជួយ inbox មក Facebook page មកខ្ញុំបន្តិចមកខ្ញុំនឹងឲ្យអ្នកដែលអត់មានគាត់ជិះទៅយកសម្បត្តិហ្នឹងពីយើងដើម្បីយើងជួយចែកមលែកគ្នាទៅវិញទៅមកបាទហើយសម្រាប់អ្នកដែលចង់ធ្វើខោអាវជាក្រុមចង់ design logo របស់ខ្លួនឯងឬក៏អីអាចតាក់ទងទៅ sponsor របស់ខ្ញុំបានជាហាងលក់សម្ភារៈកីឡា e-sport ដែលសម្រាប់តម្លៃខោអាវឬក៏ការ design គឺមានតម្លៃសមរម្យមែនទែនហើយសម្រាប់ការធ្វើក៏អាចបានលឿនដូចគ្នាបាទសម្រាប់វីដេអូរបស់ខ្ញុំគឺមានប៉ុណ្្នឹងហើយកុំភ្លេចជួបគ្នានៅថ្ងៃសៅរ៍ទាំងអស់គ្នាបាយបាយ